បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះកូនព្រៀបកងោកបងប្អូនហើយញាស់បានប្រហែលជាមួយសប្តាហ៍ហ្នឹងបងប្អូនប្រហែលជាមួយសប្តាហ៍ហើយគឺធំអីចាប់ផ្ដើមដុះរោមហើយបងប្អូនកូន3សាយកូនមសានោះសបបានមួយគ្រាប់ហើយឡើងមសានេះគឺបានតែមួយទេអេមសានេះបានតែមួយមិនកូន3សាយមសានោះបានមុនដបងបានមួយគ្រាប់មកក្របមសាទៀតជួនពងបែកងាប់កូនហើយមសានេះបានកូន2គ្រាប់ហាយមកមកគ្នាកូនព្រឹកកងៅអត់ឲ្យកាន់ទេកូនព្រឹកកងៅកូនថាជីវិតទៅដាក់នេះមួយព្រឹកកងៅបងប្អូនបងប្អូនអ្នកឈប់ព្រឹកកងៅហើយនោះបាវាជួយខ្ញុំមិនចឹងនេះបាវាបងប្អូនខ្ញុំបា2ហើយគិតតែដឹងជន់មេហិចមេនេះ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 មួយដាននេះមួយដានអូនេះដឹងអាមួយណាបាវាទេ2ហ្នឹងបាទាំង2បងប្អូនហិចច្រឡាញ់មេតែមួយទេជន់មេតែមួយទេដែរដឹងបាមួយណាទេមួយខ្ញុំវាយរហូតបងប្អូនអស់មកឆ្លោះគ្នាឡើយនេះខ្ញុំនឹងខ្ញុំវាយមកព្រៀបកងអោអាយយយព្រៀបកងអោទិញតន់ឲ្យលឺជាអាមេយំបងប្អូនថ្ងៃហ្នឹងយំហ៎យំមែនតើថ្ងៃហ្នឹងយំអត់តោះហ៎យំឡើងបំពងពេលបំពងឯងអឺវីដេអូនេះមានតែប៉ុណ្្នឹងបងប្អូនជួបគ្នាទៅវីដេអូក្រោយបាយបាយ